បាត់ស្កតឡានឯងគឺជាមុខរបរចាស់របស់គេទេបាទគេកើបលុយឡើងខ្លាយជាអ្នកមានអស់ហើយបាទប៉ុន្តែវាគឺជាមុខរបរថ្មីជំនាញថ្មីរបស់ខ្ញុំបាទហើយសុកសុកក៏ខ្ញុំមិនមែននឹកឃើញទៅបើកអាជីពនេះដែរបាទគឺដោយសារតែមួយខែមួយខែគឺខាងការ៉ាស់ខ្ញុំនឹងគឺត្រូវចំណាយលុយជាង $10,000បាទទៅលើការបាត់ស្កតឡានបាទដោយសារតែឡានខ្ញុំដាក់មកផ្ទាល់បាទយើងត្រូវចំណាយលុយទៅលើជាងច្រើនមែនតើបាទមួយគ្រឿងគ្រាន់តែយើងចំណាយទៅលើបាត់ស្កតនឹងចូលទៅ $500-$600បាទយើងហ្វ្រីឲ្យភ្ញៀវណាបងប្អូនបាទតែដល់ពេលអញ្ចឹងទៅបាទយើងមានស្កតជាងដែលមានជំនាញហើយយើងយកឡានពីចិនមកច្រើនយើងក៏ស្កតប្រភពស្កតបាទយើងយកមកបាត់ខ្លួនឯងអញ្ចឹងបាទចំណេញច្រើនមែនតើបាទហើយក៏បាយគំនិតរកស៊ីស្កតដែរទៅបាទប៉ុន្តែយើងមិនផ្ដោតសំខាន់ទៅលើការងារស្កតអីនឹងទេបាទគ្រាន់តែថាបើសិនជាបងប្អូនមានតម្រូវការបាទចង់បាត់ស្កតចង់បដូរពណ៌ចង់អីគឺបងប្អូនអាចអញ្ជើញមកបែនចូលអូតូបានបាទដែលយើងធានាថាបាត់ឲ្យបងប្អូនស្អាតមែនតើហើយនេះមិនមែនសំដាយណាបងប្អូនបាទគឺបកឡានស្ដែងស្ដែងអញ្ចឹងបាទបកឡានបាទដោយកូនជាងគេអញ្ចឹងបាទយើងរកស៊ីអីយើងត្រូវតែចេះនឹងបាទអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការបាទអាចអញ្ជើញមកបានបាទដែលយើងធានាទៅលើទឹកដៃជើងជូនបាទអត់និយាយថាល្អជាងគេទេប៉ុន្តែទឹកដៃគឺអាចធានាថាឲ្យបងប្អូនទទួលយកបានបាទហើយទីតាំងគឺអត់ពិបាករកទេបងប្អូនបាទគឺនៅលើផ្លូវធំនឹងឯងបាទផ្លូវ OCIC ជ្រួយចង្វាបាទទល់មុខវិមានអាហារជាប់ហាងសាច់អាំងមុខកថាបាទបើសិនជាបងប្អូនមានឡានចង់បិទបាទចង់បិទការពារទឹកថ្នាំចង់បិទបដូរពណ៌ចង់បិទ UV អីគឺបងប្អូនអាចអញ្ជើញមកបានបាទធានាតម្លៃជូនបងប្អូនបាទធានាតម្លៃជូនហើយនេះគឺជាឡានដែលគាត់បានបិទរួចរាល់បាទប្រភេទ Kia EV5 Option 720គីឡូបាទតម្លៃ40,000ជាងដែលគាត់បានទិញពីខាងខ្ញុំទៅបាទហើយពណ៌ដែលគាត់បិទគឺពណ៌សាទីនមកស្អាតមែនតើ